បាទជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទបុលបាទថ្ងៃនេះត្រូវថ្ងៃទី9ខែ12 2025បាទថ្ងៃនេះខ្ញុំធ្វើវីដេអូមួយចែករំលែកពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏វីដេអូហ្នឹងផ្ញើទៅផ្ដាំពួកបងបងដែលគាត់ចូលចិត្តថតណាសូមមេត្តាកុំថតអីខ្ញុំសូមបពួកបងបងណាបងបងឬបងប្អូននេះកុំឃ្លានចង់បាន view ចង់បាន like share Facebook ពេកបានយល់ទេយើងបាន like បាន share មែនប៉ុន្តែអ្នកពលទុកដល់បរិយកងតបយើងឯណាសូមបានទេហើយបងប្អូនមួយទៀតបើសិនជាឃើញគេដឹកអឺអាវុធធ្ងន់ធ្ងន់ធុនស្រាលតូចអីក៏ដោយកុំថតផុសនិយាយរួមកុំថតល្អជាងមិនថតទេណាណាព្រោះអីខ្ញុំឃើញអូ Facebook ឡើងចុះឡើងចុះឡើងឃើញតែគេថតផុសអឺអាវុធធ្ងន់ធ្ងន់ណាព្រោះអីគេអត់ចង់ឲ្យដឹងទេហើយមួយមួយមិនក៏ឃ្លានចង់បាន like ចង់បាន share ម៉េះហើយមិនចង់ស៊ីណាចង់ស៊ី like comment ហ្នឹងណាមែនយ៉ាត់ខ្ញុំយកអា like comment ញុកចូលមាត់ខ្ញុំប្រាប់កុំប្រកែពេកណាហើយខ្ញុំសូមទាំងអស់គ្នាផងណាហើយបើសិនទីនិយាយអីនឹងឆ្កោះឆ្កងអីកុំប្រកែប្រកាន់ណាតែខ្ញុំវាទ្រាំបានពេកខ្ញុំផ្ដាំទៅអាពួកអាចង់បាន like ចង់បាន share ហ្នឹងណាពួកឯងបាទអរគុណច្រើនបាទជម្រាបលា។